สมัยช่วยนู่นนี่จุดไลค์หรือจุด subscribe ดำไปตัวตู้บานปอดเบียนทำไมตอนหายกาหนึ่งเทศนาวิดีโอเซนเซนติเอตบานกรุเปเวเลียจับดามลูกซืนวัตนาหนึ่งจุดดามเรื่องปอดเบียนสำคัญสำคัญอินโดนีเซียกำปองจอจาดำไปดอสไรวิบัตรอดประหารโยธีหนึ่งมีเยนมาสหรัฐอเมริกาและแคนาดาประกาศญาสำหรับอัยบ้านต่อระยะเพียบในการบัญชีอุสมานกาบอนตรมชนำปีป้อนหาศพสหรัฐอเมริกาสวายโรกากรมตรวจบ้านโจลจีสมาชิกระบบกรมประชาสัมพันธ์มนุษย์องค์การสหประชาชาติหลังเบิ้งในขนมกาบซ้ายระบบวีโอเอจีบรรทบรรทบเตนี้ยังมีสกัดได้เด็กอัมพีจังกรรมฉลองจมือโควิดดับรำบุญขนมสหกุมเรียดาดอลไข่คลาดรวมแตงกรองเปรซฮานุตูสนักไม่อเมริกันจมปูกามันดาโต้ลูกโดนัลด์ทรัมป์หายนังสกัดได้เด็กอัมพีปาตกรรมในติกรองฮ่องกงเตอร์บานอรมเลยตรวจตรวจขนมสาบนาคาสำนองมาเรื่องกบฏเจ็ดระบบปะประชังลูกในนี้น้ำมันสลับสกัดได้เด็กแตงนี้หายนังสกัดได้เด็กมวยจำนวนเตี้ยกลายปอดเมียนอันตรายเจียดได้นอนหมกจุ้นในลูกเสื้อวัตนาจะสมัญชื่นลูกวัตนาออกก็ในสไลมอริวันประเทศอินโดนีเซียบานดังในทั้งไงปฎิทาครูนบานจอจ้าจมวยนังเพื่อกีแตงสองค้างและแปะป้อนในขนมวิบัติในโยบายในประเทศมียนมาหายรัฐมนตรีการบริเตอร์บอกครูนอายังทั่วดำเนินการประเทศมียนมาดำไปช่วยรอกดำนอสไลปนตายมันมีนกุมรงทั่วดำเนินพลิมพลิมโนเตในบายงตามเซกเดย์ริกาโรบตีเป็นเงียบปรมีน AFP เซกเดย์ทลายการนี้บานทเวลางบนโตปีไอกาซาเล็กทลีมวยโรบอร์ทับปีบานมีเยนมาบานบองหางท้ารัฐมนตรีการบอร์ตีอินโดนีเซียเนสไรเรตโนมูชูดีกรุงนังทเวดำนาต่อการปฏิมีเยนมาในทั้งไงประหัสไอดำนาตัวสนักเกตนี้มันตอนตรักบานปฏิอินโดนีเซียบันเจาะเจ็บพลอยการในลอยเตะปฏิอินโดนีเซียคือเจ้าประเทศดาตัวภายในการตุ้ดดอสำคัญมวยขนมจำนำบรรดาประเทศที่สมาชิกอาเซียนหากอินโดนีเซียบานไอ้ดังในทั้งไงปุ่นิท้ามันต้อนเมียนการกำหนดเปเวเลียนามวยในการดำเนินตัวสนักเกตนี่ในลอยเตะประเทศอินโดนีเซียบานบางจมห่อการสำหรับดำเนินตัวสนักเกตในเปกราอิระบอเนสเรย์มาสุดดีได้ตรักบ้านเกลมปังท่าหนึ่งทั่วดำเนินต่อการประเทศมียนมาสำหรับจำนวนปีเซระเวียงรัฐมนตรีการบริเตอาเซียนการปฏิชัยในการประชุมนี้ก็มันต้อนตรักบานเกี่ยวประกาศในลอยเตะแนวโน้มเปลี่ยนกระทรวงการบริเตอินโดนีเซียโลตักูฟาสายาบานปรับในสายบริเมียนในขนมติกรงจาการ์ตาท้าร้อยปีทั้งทลายสถานอภิปัจจุบันหนึ่งบนโต๊ะปีบานองเกตเมื่อเลือประเทศที่สมาชิกอาเซียนมวยจำนวนมากเป็นนี้มันแมนจะเป็นสำสรบสำหรับการทัวร์ดำเนินตุสนาการการประเทศมียนมาโนเตะโลกบานบันไทม์ท้าตัวใบจีอย่างนี้ก็ได้ประเทศอินโดนีเซียพัฒนาและสร้างตุ่มเนตตุ่มน้องจิมมุดกรุ๊ปเพื่อกีแตงอ้อในขนมประเทศมียนมาสหรัฐอเมริกาหนึ่งประเทศแคนาดาบานไอกระเพียบขณีปงเรื่องกระโปรงปรังปลายนีนี้ดำใบสำหรับไอบ้านในต้นระยะเพียบในการบัญชีอุสมานกับบอลในตรัมชนำปีปอนหาศพนี่บัดตามการประกาศการปิดแห่งเกมมาสลมันระบบประเทศนิตประดิษฐ์สหรัฐอเมริกาลูกโจไบเดนบนโต๊ะปีโลกบานจูประชุมทวีปิกี้จมวยนั่งในยุโรปมนตรีแคนาดาโมกโดยซาตามีนการปรองประหยัดจมุนขนมการบังการจมือโควิดดับรำบุญกับพิพิธสารบอลลูกไบเดนจมวยในยุโรปมนตรีแคนาดาลูกจัสตินทรูโดว์ทรัพย์บานเพื่อลางตามออนไลน์ลูกทรูโดว์บานในเยธาเพียบเจเนตดักน้อมระบบสหรัฐอเมริกาตรวจบานขอคันอย่างคลั่งขนมระยะเปลือยประมาณชั่วโมงจังกรอยนี้เจ็บพิเศษแต่ตนังการดอสลายปัญหาปลายปรุลอาการสถิตการเลือกล้างระบบลูกตรุดโดนี่คือจ้องสมดาวที่กุนตะลือการดักน้อมระยะเป็นบุญชนำระบบลูกอัตยตะประธานิตประดิโดนาทรัมได้พอดอลอาทิเพียบดอสหรัฐอเมริกามุนโดยทั่วประเงยกันเตาจมวยนังสมปอนมิดนังตุ่มแนตุ่มน้องแปรหุบเพกีลูกไบเดนบานปรับลูกตรุดโดท่าสหรัฐอเมริกามันมีนมัดจัดสนับนาจีงประเทศแคนาดาโนเตนี่จะมูลค่าได้ขยมไปเพื่อสาจิมวยเนี่ยนั่งประจุมทเวเพื่อกีจิมวยเนี่ยมุนเก้ขนมนิ่มขยมเจียประเทศนิทรรศใดยื่นบำราปูรอดบานละออบมพอดในประเทศสหรัฐอเมริกานั่งประเทศแคนาดาทเวการนั่งดักนอมจิมวยเนี่ยได้มีการสำรวจสำรวจจัดสนัดเลือรอลปัญหาแตงอ้อสหรัฐอเมริกากำปองแต่สมัยโรกาบอชนาทกอมโตรสำหรับดำเนินจีสมาชิกในกรมประชาสัมพันธ์มนุษย์องค์การสหประชาชาติบนโต๊ะปีโลกอติตะประธานาธิบดีโดนัลด์ทรัมป์บานดอสหรัฐอเมริกาเจนปีกรมประชาสัมพันธ์นี่บัดตามการบัญชีระบบรัฐมนตรีการบริเตสหรัฐอเมริกาลูกแอนโทนีบลิงเคนได้บานปรับดอกกรมประชาสัมพันธ์นี้ลูกบลิงเคนบานปรับกรมประชาสัมพันธ์มนุษย์องค์การสหประชาชาติในขนมซาจีวิดีโอมวยท่า
ขยมริรีนังประกาศท่าสหรัฐอเมริกนังสวายโดกาบอชนอตกอมโตรสำหรับดำเนินจีสมาชิกกรมประชาสัมพันธ์ในองค์การสหประชาชาติขณะนัดชนามปีปอนมาภัยปีดอชนามปีปอนมาภัยบุญลูกบัญชีดูชนิดท่าสหรัฐอเมริกสนาโดยการกรุบดอบันดาประเทศจีสมาชิกองค์การสหประชาชาติแตงอ้ออัดพอดอการกอมโตรจมพุการปรังไพรดอบคลุนในขณะการตัวตุลบานอาสนะจีสมาชิกกรมประชาสัมพันธ์สมโตสัมพันธ์ในกลางเวงสหรัฐอเมริกบานประกาศการปิดดามคายนิท่าครูหนึ่งโจรวมลังเว้นจมวยหนึ่งบรรดาประเทศแตงสายสปรัมปีได้ชี้สมาชิกในกรมประชานิกรอยเป้ได้รัฐบาลระบบลูกทรัมป์บานดอกสหรัฐอเมริกเจนปีกรมประชานิการปิดคายมิโทนาชนำปีปอนดอกประใบหมอกអលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីចង្កោមឆ្លងជំងឺ COVID-19 ក្នុងសហគមន៍រាលដាលដល់ខេត្តខ្លះរួមទាំងក្រុងព្រះសីហនុទស្សនៈខ្មែរអាមេរិកចំពោះការមិនដាក់ទោសលោក Donald Trump ត្រីបាឡែនយ៉ាងតិចណាស់45ក្បាលបានងាប់នៅពេលជាប់នៅលើឆ្នេរក្នុងប្រទេសឥណ្ឌូនេស៊ីហើយនឹងសេចក្តីរាយការណ៍អំពីការដាក់សម្ពាធឲ្យបើកសាលារៀនគណៈគ្រូបង្រៀនទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីរួមសុខរួមទុក្ខគឺជាពាក្យស្លោកក្នុងការប្រមូលផ្ដុំគ្នានៅសាលាក្រុង Lowell ប្រឆាំងរដ្ឋប្រហារនៅភូមាបាតកម្មនៅទីក្រុង Hong Kong ត្រូវបានរំលេចត្រួសត្រាក្នុងសវនាការសំណុំរឿងក្បត់ជាតិរបស់បកប្រឆាំងហើយនឹងសេចក្តីរាយការណ៍អំពីពួកសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកស្វាគមន៍ផែនការរបស់លោក Biden ក្នុងការរួមគ្នាប្រឈមនឹងប្រទេសចិនហើយបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះសូមលោកអ្នកនាងកុំភ្លេចរង់ចាំស្ដាប់ព័ត៌មានអន្តរជាតិបន្តអឡូណេនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington ចង្កោមនៃការផ្ទុះឆ្លងជំងឺ COVID-19 ក្នុងសហគមន៍បានរីកកាន់តែធំទៅដល់ប្រមាណ140ករណីហើយគិតតាំងពីចុងសប្ដាហ៍មកត្រឹមព្រឹកថ្ងៃពុធនេះការស្រាវជ្រាវរកអ្នកពាក់ព័ន្ធក៏បន្តធ្វើយ៉ាងសកម្មនៅក្រុងព្រះសីហនុខេត្តកណ្ដាលនិងខេត្តព្រៃវែងផងដែរលោកអូនឆេងប៉រាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅចង្កោមនៃការផ្ទុះឆ្លងជំងឺ COVID-19 ក្នុងសហគមន៍សាជាថ្មីនៅប្រទេសកម្ពុជាបានរៀបដាល់បន្ថែមទៀតនៅថ្ងៃពុធនេះហើយខ្សែបណ្ដាញដែលជាប់ពាក់ព័ន្ធមានតាមបណ្ដាខេត្តក្នុងនោះក៏មាននៅខេត្តព្រះសីហនុផងដែរក្រសួងសុខាភិបាលបានប្រកាសនៅថ្ងៃពុធនេះថាខ្លួនបានរកឃើញការឆ្លងថ្មីពាក់ព័ន្ធនឹងព្រឹត្តិការណ៍20កុម្ភៈចំនួន40ករណីផ្សេងទៀតបង្កើនចំនួនសរុបនៃចង្កោមការឆ្លងនេះដល់139ករណីដែលនេះបង្កឲ្យមានការព្រួយបារម្ភបន្ថែមទៀតគិតមកត្រឹមថ្ងៃពុធនេះយ៉ាងតិចមានអ្នកឆ្លង118នាក់ជាពលរដ្ឋចិនដេកូក្នុងចំណោម40ករណីវិជ្ជមានថ្មីដែលអាជ្ញាធររកឃើញមាន36នាក់នៅភ្នំពេញ2នាក់នៅខេត្តកណ្ដាលនិង2នាក់នៅខេត្តព្រះសីហនុក្នុងចំណោមនោះពលរដ្ឋ37នាក់ជាពលរដ្ឋចិននេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនិងអ្នកនាំពាក្យរបស់ក្រសួងនៅខេត្តព្រះសីហនុពលរដ្ឋចិន2នាក់ដែលមានលទ្ធផលតេស្តវិជ្ជមាន COVID-19 ពេលសុំធ្វើវិញ្ញាបនបត្រធ្វើដំណើរទៅប្រទេសចិនវិញដំបូងត្រូវបានក្រសួងសុខាភិបាលរាប់បញ្ចូលក្នុងបញ្ជីអ្នកឆ្លងជាអ្នកដំណើរដាច់ដោយឡែកយ៉ាងណាក្តីក្រោយមកលោកស្រីវិជ្ជបណ្ឌិតអវ៉ាន់ឌីនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់ប្រាប់ក្រុមអ្នកសារព័ត៌មានថាករណីស្ត្រីទាំងពីរនេះគឺជាការចម្លងតគ្នាក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈក្រោយមានករណីវិជ្ជមានរបស់អ្នកទាំងពីរអញ្ញាធរខេត្តព្រះសីហនុបានឈានទៅបិទកន្លែងមួយចំនួនក្នុងនោះមានសន្តាគារហងវងជីលីទីតាំង3កន្លែងរបស់សន្តាគារជីនប៉ៃអគារស្នាក់នៅមួយកន្លែងរបស់បុគ្គលិកជីនប៉ៃនិងបិទសារមន្ទីររោគភាពយន្តរោងល្ខោនផ្សេងៗក្នុងខេត្តមួយនេះក្នុងលិខិត2ដាច់ដេឡៃលោកគួចចម្រើនអភិបាលខេត្តព្រះសីហនុបញ្ជាមិនឲ្យភ្ញៀវដែលកំពុងស្នាក់នៅសន្តាគារទាំងនោះចាក់ចេញពីទីតាំងនោះទេហើយក៏មិនអនុញ្ញាតឲ្យទទួលភ្ញៀវថ្មីផងដែរលោកខេមភិរមអ្នកនាំពាក្យរដ្ឋបាលខេត្តព្រះសីហនុបានប្រាប់ VOA កាលពីរសៀលថ្ងៃពុធថាក្រុមការងារសុខាភិបាលកំពុងតាមដានរោគអ្នកពាក់ព័ន្ធនិងប្រមូលសំណាក់អ្នកប៉ះពាល់ផ្ទាល់ដែលស្ថិតក្នុងសន្តាគារទាំងនោះលោកមានប្រសាសន៍ថា
เป็นในสถานที่ป่วยอาการกรมบาดนะในซาเอาไว้ได้ยึงปอดวิ่งคือยังกรุบกรองกรงบาดต้องเอาให้ยึงจัดกระจัดประเทศนาการเปลี่ยนเปลี่ยนในเป็นได้ตัวบาดปอดวิ่งจังไงติดตั้งอ๋อในมีการเป็นปอดมันก็ยึงบาดหาทางกรุบกรองบาดตามติดตั้งแต่งจมูกนะเนี่ยในเป็นปอดก้อนของเยาว์ยึงกระปงประมูลมาอ๋อนำไปยึงเรียบจอมของดักก่อนถอยจัดตาลิสันมันดมนะมีการรีบไปเลยปรอดจันมาเนะนังปรอดเวียดนามมาเนะในสรกกระท่อมแคดกันดาลได้เติร์กบานกระทรวงสุขาภิบาลประกาศทำเมนวัจเมียนโควิดดับระบุนุกระเติร์กบานได้จิกโกลสำหรับสวายโรคเนะแปะป่วนมันต่อผ่องได้โลกวัจเมียนเด็ดกุยบนเทือนประเทศมันตีสุขาภิบาลแคดกันดาลบานปราวิโอเอนเรเซียทงไงปดนิท่ากรมกรุปเปจมเนียนกับปงตามด้านโรคเนะปะป่วนแปะป่วนตะวันนังประยาวนังบกกลแตงปีเนะขังเลนีลูกกงสะพอนอภิบาลแคดกันดาในเยกาปิลิงเอจไงจันท้าจำนวนเนี่ยแปะป้อนสรบตูแตงแคดเมียนอย่างตัดปรำปีรอยเนี่ยขนมจังก้ามการฉลองขนมสหกรมเจริญติใบนี้นี่ใบยงตามกับซ้ายระบบตีพนักเงียบปอรมีรอดอากาเปย์ซาปอรมีนกัมพูเชียทำไมเดสนาโนราทภิบาลกับบานริกาอันปีกาตามาโรคเนี่ยแปะป้อนในสรบกำจายเมียแคดปริเวนผ่องได้ตีแดนเนี่ยโจรวมไปทีมกุลกาเมเนี่ยขนมจีบนำพิ้วเชียงปรำใบรอยเนี่ยใครมาเตะบาโรเคยทำเมียนเตะวัจเมียนโควิดดับประบุนบัดตามกัมพูเชียทำไมมนุษย์ยังเตะสายสมุยเนี่ยในสระกมจายมีเตะบ้านกรมกรุเปตกับนัทฮาจีเนี่ยปะปอบตัวนั่งเนี่ยฉลองขังเลือดหายเตะบ้านยกมาทเวจัตตาเลสะหรือดักไอเนดักเดลไลนั่งโปรโมสำนักมาทเวเตะท่าตาเมียนตกวิรุจมือโควิดดับประบุนหรืออย่างน่ะยานากระดอยเกิดมาตรำทั้งไงปดนี้กระทรวงสุขาภิบาลมันตอนประกาศปีการณ์ในวิจิมีนามุ่ยในแคดปริเวณในหลายตีการฉลองขนมสหกรมได้มันตอนดังประพบจีบาลอนิตรบาลประกาศได้ลงในยุอรัฐมนตรีคอนซานกาปีถึงไงเศร้าสัปดาห์มุนได้ปุ๊กกระปีมีนการณ์ในจนเจ็ดจันทร์เดือดเตะดำใบบานไปเงียบปณะบาดมันเจาะสกปรกปนใต้สลับแต่ปุ๊กเกมวยจำนวนเป็นจำนวนโควิดดับประมุ่นกระทรวงสุขาภิบาลบันตามด้านการณ์ในนี้ให้เราเคยเนี่ยแปะปอนเซนเตียดได้เมื่อตกเวรุนีกาปิเทงอังกีอังกาสกปรกพิภพโลกประจำในกัมพูชีบ้านประเมินอัมพีฮานิภัยแดท้าตมห่มในจังกรมการฉลองรัฐบาลวิรุษโควิดดับประบุนขนมสหกรมเลติบัยเลติปีหนึ่งเลติมวยขนมระยะเปย์บุญไข่จงกรอยนี่ในประเทศกัมพูชีอาจจะเรียกดาวแต่ดาวตรงตรีท่อมจึงนี้ริกาปิริทดีพนมเปิ้งยมอุนเชงปอวิโอเอលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកផ្សាយពីរដ្ឋធានី Washington ក្រុមពលរដ្ឋខ្មែរអាមេរិកខ្លះមានការយល់ឃើញផ្សេងផ្សេងគ្នាចំពោះការមិនដាក់ទោសអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ពីបទញុះញង់ឲ្យមានអំពើហិង្សានៅវិមានសភានៅក្នុងការកាត់ក្តីក្នុងព្រឹទ្ធសភាដែលបានបញ្ចប់កាលពីថ្ងៃសៅរ៍ទី13ខែកុម្ភៈកន្លងទៅនេះលោកសុកខេមរានៃ VOA រាយការណ៍អំពីរឿងនេះដោយតតៃពលរដ្ឋខ្មែរអាមេរិកខ្លះនៅតាមបណ្ដារដ្ឋមួយចំនួនបានបង្ហាញការរីករាយនឹងការខកចិត្តលាយឡំគ្នានៅក្រោយពេលដែលព្រឹទ្ធសភាខកខានមិនបានដាក់ទោសអតីតប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដូណាល់ ត្រាំពីបទញុះញង់ឲ្យមានអំពើហិង្សានៅវិមានរដ្ឋសភាលោកពៅគង់មកពីទីក្រុង Minneapolis រដ្ឋ Minnesota បានថ្លែងថាសវនកម្មជំនុំជម្រះក្តីអតីតប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដូណាល់ ត្រាំនៅព្រឹទ្ធសភាគឺជារឿងគ្មានន័យមិនស្របច្បាប់និងគ្មានយុត្តិធម៌ត្រូវហើយគាត់ជា private citizen and impeachment only apply as I know that according to my knowledge សម្រាប់គាត់ជាពលរដ្ឋឯកជនធម្មតាហើយការបើកសវនកម្មជំនុំជម្រះក្តីនេះបើតាមការយល់ដឹងរបស់ខ្ញុំគឺអនុវត្តបានតែប្រធានាធិបតីក្នុងមុខតំណែងប៉ុណ្ណោះលោកបានថ្លែងបញ្ជាក់ថាគេមិនគួរធ្វើកិច្ចការរំលោភលើច្បាប់ដោយសារតែខឹងសម្បាលោកត្រាំនោះទេខ្មែរអាមេរិកមួយរូបផ្សេងទៀតគឺលោកវាសនាខឹមមកពីរដ្ឋតិចសាសបានបង្ហាញការយល់ឃើញរបស់លោកដែរចំពោះសវនកម្មជំនុំជម្រះក្តីលោកត្រាំនៅក្រោយពេលដែលលោកអស់អាណត្តិជាប្រធានាធិបតីទៅហើយនោះលោកបានថ្លែងតាមប្រព័ន្ធ social media ប្រាប់ VOA ថាសវនកម្មជំនុំជម្រះក្តី impeachment គឺជារឿងមិនស្របតាមរដ្ឋធម្មនុញ្ញវាគ្មានសក្តីភ័ស្តុតាងច្បាប់គតិយុត្តចំពោះការញុះញង់របស់គាត់ឲ្យមានអំពើហិង្សានៅវិមានរដ្ឋសភានោះទេ
ลูกชายติดกำหนมกปีดัมบอลไฮพอยรอดนอตคาไลน้าบานพลายถาเนื้อสารอดำเรจบับเหมือนแมนสำหรับคณะปะนามุยโนเตคือสำหรับประเทศแตงโมแต่มาดองหายเมียนเพียบฉบับหล่อตัวจีปฏิเนียแต่ประเดี๋ยคือตราแต่ทัดเนื้อกรองฉบับยรวมคือยังเกี่ยวประเทศนั้นคือประเทศในถือประเดี๋ยกระด้อยก็ยังขึ้นเส้นตัวปีจีเนี่ยทางฉบับเนี่ยทางสุพีปฏิพีไอต่างอ่ะนั้นเอาทัวร์ไว้แต่ยังจองทัวร์ได้ยังสรุปสิ่งใดเต้าตลอดหมอกวิ่งนกนงกาได้กี่รูปนกพอตางได้เหมือนเคยมีนถากวดบานเธอของพ่อพ่อสูงเอาไว้นั่งคือวิมีนการเจริญดอยยังเคยถาฉบับนกนงสารวัตรอเมริกนี่คือมีนการสุดเป็นนึกดอยซองคางอย่างมีนต่างปีเนี่ยปีเถื่อนปไต้ทางเดโมแครตพอรีไทยหนึ่งคณะปะสาธารณรัฐไอ้จังอ๋อหนึ่งสำนักการจุ่มดมจุ่มเรียกได้ยาไตตะประเทศนี้ตะประเดี๋ยวสารอดอเมริกคือโลกโดนัลด์ทรัมป์ปีบอดยุ่งยงอเมริกอำเภอหังสาดได้เทือกอ้อยมนุษย์ยางติดพรำเนี่ยสลับให้ขนมนุ่มเมียนมันตรีปุลิมเนี่ยนั่งเทือกอ้อยมันตรีปุลิยางติดมือร้อยสามสับปรมใบเนี่ยรองระบุนุบ้านเป็นจอบในรัสเซียทั้งไงสายตีดับใบแข่กุมเพียวันตัวปีสมาชิกประสพีสารอดอเมริกจำนวนมือร้อยเนี่ยบ้านบอชนอตในขนมสำแดงหาสับปรมปีโตหนึ่งสายสับใบสมาชิกประสิทธิ์มอกปีคางคณะปะสาธินารัฐจำนวน5ปีเนี้ยบ้านโจรวมจมวยสมาชิกประสิทธิ์มอกปีคางคณะปะประชาธิปไตยจำนวน50เนี่ยขนมการรบเคยทาลูกทรัมมีนโตดำใบรบเคยทาลูกทรัมมีนโตโดยการ5ปีหรือปีเพียบใบลูกบัววัดสถิปวรอดขมายเป็นกังมอกปีรอดวอชิงตันบ้านทลายทาสวนาการจำนวนจุ่มเรียกกระไดอิมพีชเมนต์ในประสิทธิ์จีเรื่องซอยคางเพลจบับในเวียมันแดงมันแดงมีเนี่ยนะกีสอิมพีกมนุษย์แดงเชียร์ในซิวิเลียนในเชียร์มนุษย์สามัญชนก็ออดดมแดงนะออดดมแดงปีประเทศเนี่ยแต่ในทั้งประเทศรวยแต่ให้แต่อิมพีกก่อนเตียนเวียมันแดงเคยขนมปังวัตสัลูกทาลูกรีเรียในเปดายตัวบานดับนังทาลูกทรัมได้ลูกจัดตุกทาจีเนียกายตำรุงคณะปะสาธินารอดนังประปวนดักนอมสารอดอเมริกได้ปุกระลุยจีประปวนนังเมียนกากายปลายจีอยู่หมอกหายนุบานรุ่ยคล้วนปีกาจอดประกันตัวก็ปัญไตสำหรับเนี่ยใส่สบันปินมอกปีกรงโลเวลรอดมาซาจูเซตนังจีสถาปนึกบันดาลปอร์เมียนคมายโพสยูเอสเอบานทลายทาจีเรื่องกูอ้อยสอกสลายหนึ่งเคาะจัดได้ลูกทรัมบานรุ่ยคล้วนปีกาดักตัวได้ซาเมียนพอตางครบกรอนแต่คณะปะสาธินารอดมันเมียนไอกริกเพียบปีลูกทรัมดำใบพอประยาวเจียดเจียทมนึ่งละทิปจีตะปไตโนเตแต่กึศแต่ปีคณะปะเจียทมวิ่งหนึ่งไงเดลจิกาเทียมเคยทางการสอบสลายเหตุการสอบสลายคลังมวยเตี้ยเตี้ยคือทายึงกูอ้อยสลายเดลจิตเพียกดาวสหรัฐอเมริกานั่งติดเชื้อทรัมป์นะให้นั่งไงเดลกีทาจีการกรุณาบุยได้ยังเบอร์เตอร์ทั้งไงมุกกีทาบอชนอตบุญชนำเตี้ยเนสไลท์ทลายยางโดยเฉพาะได้โยงทาลุกทรัมป์ตุ่มน้องจีอาหนึ่งเวิลโจมกขนงนโยบายวิ่งเนสไลท์กบันบันไทม์ทาตูเชียมันอาดัตตุลุกทรัมป์ในเปนิกไดแต่ลุกทรัมป์ในแต่เมียนเรื่องชรันติดได้รองการซื้อองเกตไฮสปีหรือก็คอนเกรสบานบังฮายปีเพียบคลังหรือสตรองนึ่งบังฮายหรือเดมอนสเตรตปีอำนาจสปีหายได้จมพัวกาตัดตัวเขาเตยจมพัวมกจับตูเชียปฏิเนื้อทับใดกระใดCongress know the strong. Hey, Congress go ban demonstrate right here. Tha, ni chia te mui del mun men ti ne thap day. Mun men Congress thak ka oi ti ne thap day day. Tu chia men kari kun chia chran pi morodak luk tram nang kari kun sa rod amrit tha ban bang han sa mun lo lo sa ko luk nang khong karanei luk tram ni kday. Tae krong po rod khmae amrit kang mui chumnuon ruom teang luk Visna Kham.ก็เนื้อไตบางฮันถามรดกระบอบลูกทรัมป์จีจันโดยเจียโลกบานสดาในเศรษฐกิจอเมริกาเพื่อเอาเป็นกิจกรรมจมูกจันอเมริกาเมียนยุติถ้วยกัดบันทอยเอาหนึ่งเพียบทาวิกาซาโรอเมริกาอย่างจันซาเรอเอาอีกคณะปะสาธินารอดเงือบดำเนินการลางวิ่งเติมมุกหายเฮียนเจงมุกซาเรอโกนโยบายซาโรอเมริกาได้ขึ้นประเทศในตะปไดน้าเฮียนเพื่อโดยเจียโลกทรัมป์บันทันปีเลยในเตียดลูกชายติดกับหุ่นบานตะตุดาวปรอดขมายโจรวมในขนมโยบายอเมริกหายทื่อตำแหน่งตำแหน่งสเพียหนึ่งประเทศเพียในตามบรรดารัฐจีจันดำใบกาทื่อฉบับหนึ่งช่วยดาวประเทศกัมพูชีชี้ประเทศกัมนาดเนสไรบานตะตุสควอลปีชนะได้ดับบอลลูกทรัมจีจันโดยจีกาดักตัวนักกรรมดาวบุกุลได้บอมพลายเลือดที่ปีชีตะปไตในกัมพูชีหนึ่งประเทศอาซีหนึ่งในประเทศเซิงเซิงขนมปีพบโลกเนสไรบานอ้างถ่าลูกทรัมในตำแหน่งอัตโนมัตินโยบายได้อาโจรวมประกวดประเจงบอชนาทลางวิ่งหายอาจนักตัวบานสำเร็จความเตาจิตใหม่
ปนใต้ยังยังเคยท้ากวดก็นอตมีนอัตปวดได้ก็มีนเนี่ยความโตกวดคางดมนางปุสเพียโดยจิสเพียบอยังก็เล็กมือรวดสิงสิงเกียรโดยจิรวดเข้มนอนแต่ร้องนอตไลน์นานั่นคือกับปิงการควบคุมคือสปอร์ตกดแต่มาดองควบคุมกดแต่มาดองยังเพียงกึศทางการกดสลับมาวิ่งก่อนหนึ่งอาจจะบางจุดตรงที่จีบที่นี่ตรงใดจีบนกนกตำหนักกาวน้ำมวยได้โดยทราบได้กดอาจงอมเราเกี่ยวชั่วโมงกดมาวิ่งบ้านโดยกดมีนบางประตูเทอร์นกคนสมบัติฉลาดได้สำหรับสหรัฐอเมริกาบัตามเนสไรพอลินูมอกปิติกรงโมเดสโตรอดแคลิฟอร์เนียบ้านโบสไรนังกาจูลเคยรบอเนสไรตั้งปีกาอาอางรบอลูกทรัมทัชเนชนาวตูเจเกยูลเคยทาลูกจันกระไดหายนังกาอาอางรบอเนสไรเตลเลอร์กาประกันรถทอมนุนจิทมตูเจไปใจกิเตมันอาจดัดตัวตันลูกโดนัลด์ทรัมเนเปได้ลูกคลายเจจุนสามัญนุมันให้ชมพูขยมเจจนสามัญธรรมดาที่ว่านักงานสหรัฐอเมริกาเขียนกับมือรัฐธรรมนูญยังไงก็ได้โลกทรัมป์นั่งได้กวาดทากวาดจีเนียชแนลมันแมนจีโจไบเดนเต้เขียนกับเมียนจมือตะลือรัฐธรรมนูญเขียนทารัฐธรรมนูญนั่งคือรู้เราเวิร์กตุกใบเมียนชีวิตนั่งเชียงปีร้อยชั่งน้ำห้ากระดอยยังชื่อทาตีบมพอดคือโจไบเดนใครจะเถอะประเทศในทุกประเดี๋ยวปีพรัวหายได้เมาปีเรียกรัฐธรรมนูญนั่งคือทารู้เราเวิร์กมันอาจจะในญาติเอาโลกที่นักประเทศทรัมป์ทั่วตามเจ็ดบานเตะให้จงวยคะแนนหนึ่งรัฐธรรมนูญมาดองเตี้ยรู้เราเวิร์กมาดองเตี้ยไปนะเกย์จังดักตัวไอ้ทรัมป์หนึ่งยังท่ามกแต่มีนปัญหาใจกับเตะไอ้มวยหนึ่งไอ้ทรัมป์รวยขึ้นที่ผมพูดคือแมนลูกชายบ้านปุญโญบันไทม์ถ้าลูกทรัมป์ตุจีมันจวบตัวดอยซาปัญหาปัจจัยกติจีจุนสามัญมันมีนสำแดงกรุบกรอนแมนแต่ประตามเมื่อสำแดงกระนาปะปิจิตาปไตยคือจำนวนสมาชิกประสพีแตงห้าสับรูปบอชนอตดัตโตลูกทรัมป์แตงอ้อรวมแตงปัมปีรูปมอกปีกระนาปะซาเทนารอดระบบลูกทรัมป์พองได้ตุจีขนงเครียดได้ความสำแดงปีเพียบใบหรือจำนวนหกสับปัมปีสำแดงในขนงกาดัตโตตอนดอลลูกทรัมป์กระไดลูกทรัมป์บ้านจวบชนาวชีปฏิเนตประเดี๋ยวที่สายสปรัมการปีชนำปีปอนดอกประมุ้ยการนำนายบ้านตายมวยอนาตแต่ปนนกโดยสารลูกบ้านจันลูกโจไบเดนมกปีกนักปะปจิตประไตยกรอยกาบอชนาวการปีแคร์วิจิกาชนำปีปอนมาเผยลูกทรัมป์บ้านประกาศทัชเนียชนาวพ้องหนึ่งจอดประกันทำเมียนการลุยบนล้อมสันหลักชนาวพ้องกรอยปีได้สำเร็จชนาวตูเตอร์ดอกบาโลกบ้านจันหรือตัวตัวบ้านเชียงเจ็ดสับบุญเลียนสำเร็จตัวหนึ่งแปดสับมวยเลียนสำเร็จได้ลูกโจไบเดนตัวบ้านหายเนื่องจังจำนวนประตูในตามบรรดารอดประเจงเคลียคลังมวยจำนวนได้ตัวตัวบ้านสำเร็จตายปีรอยสามสับปีตัวหนึ่งใบรอยประมวยได้ลูกโจไบเดนตัวตัวบ้านเลือกจำนวนปีรอยเจ็ดซับได้เตรียมกำหนดท่าจีเนียชเนียนุลูกทรัมป์บ้านประดังต่อว่าปีการลุยบันลำสลักชนาทกรอยกาจันชนาทก็เป็นท้ายมันบานจุกใจได้ซาตุลากากำปูหนึ่งตุลากาตามรอดเนียนี้รวมแตงสถาบันจิจรันระบบรถเซมเซนติสบานปะได้แสดบันดังต่อว่าระบบโลกได้เลือกล้างถ่าปมเมียนพอต่างกรุบกร่อนลูกโจไบเดนเตรียมบานสพีสารดำริเป็นเจ้าถ่าจีเนชเนียกาบอชนาทจิพลกากาปิทไงตีปรำปีแคแมกราหายบานคลายตุจีปฏิเนธปฏิไดตีสายสประมวยระบบสหรัฐอเมริกากาปิทไงตีมาเผยแคแมกรากันลองเตอร์รีกาปีรอดนอตคาลานาขยมสกไคมาราวิโอเអលុងអ្នកកំពុងតែស្ដាប់ VOA ប្រពន្ធព័ត៌មានបតុកចិត្តបំផុតត្រីបាឡែនប្រភេទ Pilot Whale ជាច្រើនក្បាលបានជាប់នៅលើឆ្នេរក្នុងប្រទេសឥណ្ឌូនេស៊ីក្រុមមន្ត្រីឥណ្ឌូនេស៊ីបាននិយាយថាអ្នកស្ម័គ្រចិត្តបានព្យាយាមរុញត្រីបាឡែនទាំងនោះចូលទៅក្នុងសមុទ្រវិញក៏ប៉ុន្តែពួកវាបានត្រឡប់ឡើងមកលើឆ្នេរម្ដងទៀតលោក Jeff Caster រាយការណ៍អំពីរឿងនេះឲ្យ VOAហើយខ្ញុំលីម៉ូរីវ៉ាន់ជួនសេចក្តីប្រាយសម្រួលដូចតទៅក្រុមមន្ត្រីនៅក្នុងតំបន់នៅប៉ែកអេសាននៃកោះម៉ាឌូរ៉ាក្នុងប្រទេសឥណ្ឌូនេស៊ីបាននិយាយកាលពីថ្ងៃសុក្រទី19ខែកុម្ភៈឆ្នាំ2021កន្លងទៅនេះថាត្រីបាឡែនប្រភេទ Pilot Whale យ៉ាងតិចណាស់45ក្បាលដែលបានជាប់នៅលើឆ្នេរបានងាប់នៅទីនោះខណៈពេលដែលក្រុមអ្នកជួយសង្គ្រោះព្យាយាមរុញត្រីបាឡែន3ក្បាលចូលទៅក្នុងសមុទ្រវិញអ្នកស្រី Kofifa Inda Paravanza អភិបាលខេត្ត East Java ដែលមានវត្តមាននៅកន្លែងកើតហេតុបានប្រាប់អ្នកសារព័ត៌មានថាអ្នកស្ម័គ្រចិត្តបានមកដល់ឆ្នេរនេះនៅថ្ងៃប្រហ័សនៅពេលដែលព័ត៌មានពីការជាប់នៅលើឆ្នេររបស់ត្រីបាឡែនទាំងនោះ
ត្រូវបានផ្សព្វផ្សាយជាលើកដំបូងអ្នកស្រីបាននិយាយថាពីដំបូងពួកគេអាចរុញត្រីបាឡែនមួយចំនួនចូលទៅក្នុងសមុទ្រវិញក៏ប៉ុន្តែត្រីបាឡែនទាំងនោះបានត្រឡប់មកវិញម្ដងទៀតអ្នកស្រីអភិបាលខេត្តបាននិយាយបន្ថែមទៀតថានឹងមានការស៊ើបអង្កេតចំពោះការជាប់នៅលើឆ្នេររបស់ត្រីបាឡែនទាំងនោះហើយសំណាក់ពីត្រីបាឡែនដែលបានងាប់នឹងត្រូវផ្ញើទៅសាកលវិទ្យាល័យក្នុងតំបន់ដើម្បីសិក្សាស្រាវជ្រាវអ្នកស្រីបាននិយាយទៀតថាចំពោះត្រីបាឡែនដែលនៅសល់ត្រូវបានកប់នៅថ្ងៃសៅរ៍នៅពេលដែលទឹកសមុទ្រស្រកទៅវិញនិងនៅពេលដែលគេអាចប្រើប្រាស់ម៉ាស៊ីនកាយដីបានកាលពីឆ្នាំមុនត្រីបាឡែនប្រភេទ Pilot Whale ដែលគេស្គាល់ច្រើនជាច្រើនក្បាលបានជាប់នៅលើឆ្នេរនៅតំបន់ Pacific ខាងត្បូងដូចជានៅក្នុងប្រទេស Nova Zealand និងកោះ Tasmania នៃប្រទេស Australia ដែលត្រីបាឡែនរាប់រយក្បាលបានងាប់នៅទីនោះគេមិនទាន់អាចរកឃើញថាតើហេតុអ្វីបានជាត្រីបាឡែនឡើងទៅលើឆ្នេរដោយខ្លួនឯងប៉ុន្តែគេដឹងថាវាធ្វើដំណើរជាវងពួកវាជារឿយៗហែលតាមមេដឹកនាំមួយហើយជួនកាលវាមកជួយគ្នាវាដែលរងរបួសឬជួបបញ្ហាអង្គការ Whale Stranding Indonesia ដែលជាអង្គការក្រៅរដ្ឋាភិបាលបានឲ្យដឹងថានៅក្នុងឆ្នាំ2020ថនិកសត្វក្នុងសមុទ្រជាង70ប្រភេទត្រូវបានរកឃើញថាជាប់នៅលើឆ្នេរដែលក្នុងនោះរួមទាំងសត្វសមុទ្រ Dugong ដែលជាប្រភេទថនិកសត្វមានទំហំធំមធ្យមនិងមានខ្សែស្រឡាយជាមួយនឹងសត្វអំបូរ Manatee ផងដែរពីរដ្ឋធានី Washington ខ្ញុំ Lee Morivan VOAរដ្ឋធានី Washington សំលេងហងរដ្ឋអាមេរិកពីដូរ៉េចំនួនមនុស្សស្លាប់ដោយសារជំងឺ COVID-19 នៅសហរដ្ឋអាមេរិកបានកើនលើស500,000នាក់ហើយក៏ប៉ុន្តែដំណើរការនៃការចាក់វ៉ាក់សាំងនិងអត្រាឆ្លងធ្លាក់ចុះបានបង្កើនក្តីសង្ឃឹមថាការរស់នៅប្រហែលជាអាចនឹងត្រឡប់ទៅដូចធម្មតាវិញតែទោះជាយ៉ាងនេះក្តីមានបញ្ហាចម្រូងចម្រាសមួយពាក់ព័ន្ធនឹងការបើកសាលារៀនឲ្យសិស្សចូលរៀនវិញអ្នកស្រី Michelle Quinn រាយការណ៍អំពីរឿងនេះលោកប៉ិនស៊ីសវណ្ណជួនសេចក្តីប្រាយសម្រួលដូចតទៅសិស្សនៅអាមេរិក 40% មានជម្រើសរៀននៅក្នុងថ្នាក់5ថ្ងៃក្នុងមួយសប្តាហ៍នេះបើតាមក្រុមហ៊ុនបច្ចេកវិទ្យា Burbio ដែលតាមដានការបើកសាលាឡើងវិញលោក Steve Scully សមាជិករដ្ឋសភាខាងគណៈបក្សសាធារណរដ្ឋថ្លែងថាThere's so much science មានការរកឃើញច្រើនណាស់ដោយវិទ្យាសាស្ត្រថាការមិនបានទៅរៀននៅក្នុងថ្នាក់រាល់ថ្ងៃប៉ះពាល់ខ្លាំងដល់ក្មេងរាប់លាននាក់នៅអាមេរិកពេលចូលកាន់តំណែងប្រធានាធិបតីកាលពីខែមករាលោក Joe Biden បានដាក់គោលដៅឲ្យបើកថ្នាក់មតីដល់ថ្នាក់ទី8ឡើងវិញត្រឹមខែមេសាលោកបានស្នើថវិកាពីរដ្ឋសភាចំនួន130,000 ដុល្លារសម្រាប់បំពាក់សម្ភារៈការពារនៅតាមសាលារៀនជួលគ្រូបន្ថែមនិងធ្វើការកែលម្អផ្សេងៗដើម្បីឲ្យសិស្សមានសុវត្ថិភាពពេលចូលរៀនក្នុងថ្នាក់សហជីពគ្រូបង្រៀនខ្លះថាគ្រូត្រូវចាក់វ៉ាក់សាំងនិងត្រូវមានវិធានការសុវត្ថិភាពផ្សេងៗមុននឹងពួកគេត្រឡប់ចូលបង្រៀនក្នុងថ្នាក់វិញមជ្ឈមណ្ឌលគ្រប់គ្រងនឹងការពារជំងឺថាការចាក់វ៉ាក់សាំងគ្រូមិនគួរជាតម្រូវការមុនបើកសាលារៀនទេតែថាត្រូវមានវិធានការការពារផ្សេងៗរៀបចំថ្នាក់ឲ្យរួចរាល់សម្រាប់សិស្សចូលរៀនវិញនៅសេចក្ដីសាគីអ្នកនាំពាក្យសេតវិមានថា CDC is saying in order to be safeមជ្ឈមណ្ឌលគ្រប់គ្រងនឹងការពារជំងឺឆ្លងប្រកាសថាដើម្បីសុវត្ថិភាពត្រូវមានវិធានការមួយចំនួនការចាក់វ៉ាក់សាំងដល់គ្រូជាវិធានការមួយប៉ុន្តែត្រូវមានវិធានការបន្ថែមទៀតដូចជាបន្ថយចំនួនសិស្សក្នុងថ្នាក់ឲ្យសិស្សអង្គុយឆ្ងាយពីគ្នានៅក្នុងឡានបន្ថែមឧបករណ៍ការពារនិងឧបករណ៍ធ្វើតេស្តជាដើមសមាជិកសភាខ្លះថាសាលារៀនគួរបើកថ្នាក់ឲ្យសិស្សចូលរៀនវិញដើម្បីបានទទួលថវិកាពីជំនួយសេដ្ឋកិច្ចដែលសភាកំពុងធ្វើការលើរឿងនេះលោកសមាជិកសភា Steve Scully ថ្លែងថាការដែលរដ្ឋាភិបាលចំណាយថវិកាលើសពី100,000,000 ដុល្លារគឺ1,000,000 ដុល្លារឲ្យសាលារៀនដោយមិនតម្រូវឲ្យបើកសាលារៀនឡើងវិញនោះគឺជាការប្រមាថដល់សិស្សដែលទាមទារចង់ទៅរៀនវិញគេហទំព័រមជ្ឈមណ្ឌលគ្រប់គ្រងនឹងការពារជំងឺថាការសម្អាតនិងការសម្លាប់មេរោគគឺជាផ្នែកសំខាន់ក្នុងការកាត់បន្ថយការរាលដាល COVID-19គោលការណ៍ណែនាំនេះក៏បញ្ជាក់ថាស្ថាប័ននានាគួរធ្វើការជាមួយគ្រូនិងបុគ្គលិកសាលាដើម្បីសម្រេចថាតើផ្នែកណាខ្លះត្រូវសម្អាតនិងសម្លាប់មេរោគដោយគ្រូបង្រៀនបុគ្គលិកនិងអ្នកថែទាំអនាម័យពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវាន់ VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះ
យើងខ្ញុំមានសេចក្តីរាយការណ៍អំពីរួមសុខរួមទុក្ខគឺជាពាក្យស្លោកក្នុងការប្រមូលផ្ដុំគ្នានៅសាលាក្រុង Lowell ប្រឆាំងរដ្ឋប្រហារនៅភូមាបាតកម្មនៅទីក្រុង Hong Kong ត្រូវបានរំលេចត្រួសត្រាក្នុងសវនាការសំណុំរឿងក្បត់ជាតិរបស់បកប្រឆាំងហើយនឹងសេចក្តីរាយការណ៍អំពីពួកសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកស្វាគមន៍ផែនការរបស់លោក Biden ក្នុងការរួមគ្នាប្រឈមនឹងប្រទេសចិនតទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ទាំងនេះដូចតទៅពលរដ្ឋអាមេរិកកាំងដើមកំណើតភូមានិងខ្មែរនៅក្រុង Lowell និងនៅសង្កាត់ក្បែរនោះក្នុងរដ្ឋ Massachusetts បានប្រមូលផ្តុំគ្នានៅសាលាក្រុង Lowell ដើម្បីបង្ហាញការប្រឆាំងនឹងរដ្ឋប្រហារនៅប្រទេសភូមាឬមីយ៉ាន់ម៉ាលោកពិនស៊ីសវណ្ណនៃ VOA រាយការណ៍ពីទីក្រុង Lowell ដូចតទៅពាក្យស្លោកលេចធ្លោក្នុងការប្រមូលផ្តុំគ្នានៅសាលាក្រុង Lowell រដ្ឋ Massachusetts នៅថ្ងៃអាទិត្យទី21ខែកុម្ភៈនេះគឺរួមសុខរួមទុក្ខប្រឆាំងរដ្ឋប្រហារនៅប្រទេសភូមាឬមីយ៉ាន់ម៉ាកាលពីថ្ងៃទី1ខែកុម្ភៈពលរដ្ឋអាមេរិកដើមកំណើតខ្មែរដែលភាគច្រើនជាអ្នកគាំទ្រគណបក្សសង្គ្រោះជាតិនិងអ្នកដើមកំណើតភូមាបានប្រមូលផ្តុំគ្នាប្រមាណ100នាក់នៅសាលាក្រុង Lowell រយៈពេល2ម៉ោងដោយចាប់ផ្តើមនៅម៉ោងជាង2រសៀលអ្នកមានដើមកំណើតជាជនជាតិអាមេរិកនិងជនជាតិថៃដែលជាប្រទេសមានរដ្ឋប្រហារញឹកញាប់ជាងគេនោះក៏មកចូលរួមដែរអ្នកតំណាងភូមិលោកស្រី Adet Thomong សាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យ UMass Lowell អគុណជនជាតិខ្មែរដែលបានមកបង្ហាញការគាំទ្រប្រជាជនភូមិប្រឆាំងរដ្ឋប្រហារពីព្រោះយើងទាំងអស់គ្នាមានបញ្ហារួមដូចគ្នាយើងប្រឆាំងរបបផ្ដាច់ការដូចនេះនោះជាការគាំទ្រធំសម្រាប់យើងខ្ញុំគិតថានេះជាហេតុផលចម្បងដែលការប្រមូលផ្ដុំនេះទទួលបានជោគជ័យខ្លាំងណាស់អ្នកស្រីបន្តថាយោធាភូមិពឹងផ្អែកខ្លាំងលើប្រទេសចិនហើយចិនអំពាវនាវទៅសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិទប់ស្កាត់ការលូកដៃបែបនេះហើយខ្ញុំជឿជាក់ថាសហរដ្ឋអាមេរិកដឹងច្បាស់ណាស់អំពីរឿងនេះដូចនេះជារឿងល្អដែលត្រូវព្យាយាមចាត់វិធានការប្រឆាំងខណៈប្រទេសចិនកំពុងពង្រីកឥទ្ធិពលក្នុងប្រទេសនេះលោកអង្គរាធិប្រធានគណៈបក្សសង្គ្រោះជាតិកៅប្រទេសបានប្រាប់ VA តាមទូរស័ព្ទថាសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិត្រូវតែទប់ស្កាត់ការវិទីរបស់លទ្ធិកុម្មុយនីសតាមរយៈមេដឹកនាំផ្ដាច់ការរបបយោធានិយមរដ្ឋប្រហារនិងការរំលោភសិទ្ធិមនុស្សអញ្ចឹងហើយបានជាខ្មែរយើងកំពុងតែធ្វើការរួមគ្នាដើម្បីទាមទារឲ្យអង្គការសន្តិជាតិនិងប្រទេសសេរីអាមេរិកក៏ដូចជានៅអឺរ៉ុបនិងប្រទេសនានានៅពិភពលោកដែលមានជំនឿជឿជាក់លើសិទ្ធិរបស់តៃសេរីនិងយុត្តិធម៌សង្គមនិងមានជំនឿលើសិទ្ធិរដ្ឋនឹងឲ្យកិច្ចការរួមគ្នាដើម្បីទាមទារធ្វើឲ្យរបបប្រជាការនិងឲ្យជៀសផុតពីមន្ទីរទីលោកប៉ែនសុផលអ្នកសម្របសម្រួលការប្រមូលផ្ដុំគ្នាបានទៅដឹងថាពួកគេដាក់ញត្តិតាមរយៈសាលាក្រុង Lowell ស្នើឲ្យរដ្ឋបាលលោកប្រធាននាយកទៅដូចថ្មី Joe Biden ធ្វើយ៉ាងណាឲ្យមានដំណំរដ្ឋប្រហារនៅប្រទេសភូមាទទួលខុសត្រូវផលបាកពីរដ្ឋប្រហារនេះដើម្បីជាការប្រមាណដល់មានដំណំបដិការនិងមានដំណំយុធាដល់លោកប្រធានមនុស្សនិងប្រជាតតៃនៅបណ្ដាប្រទេសអាស៊ានពីទីក្រុង Lowell រដ្ឋ Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOAលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយជាខេមរៈភាសានៃ VOA ប្រភពព័ត៌មានជាទីទុកចិត្តតាំងពីឆ្នាំ1955ក្នុងជុំទី4នៃសវនាការសំណុំរឿងក្បត់ជាតិពាក់ព័ន្ធនឹងផែនការមាតុភូមិនិវត្តន៍របស់លោកសំរៀងស៊ីកាលពីឆ្នាំ2019នោះក្រុមប្រឹក្សាជំនុំជម្រះបានលើកយកព្រឹត្តិការណ៍បាតកម្មនៅក្នុងទីក្រុង Hong Kong មកសួរដេញដោលត្រួសត្រាយទៅលើជនជាប់ចោតមួយរូបគឺលោកហ៊ីសុកជាដែលជាអតីតប្រធានយុវជនគណៈបកសង្គ្រោះជាតិខេត្តព្រៃវែងលោកហុលរស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅអតីតប្រធានយុវជនគណៈបកសង្គ្រោះជាតិខេត្តព្រៃវែងគឺលោកហ៊ីសុកជាបានប្រាប់ក្រុមចៅក្រមថាលោកមិនបានចូលរួមអនុវត្តផែនការមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីមានទឹកនាំបកប្រឆាំងនិងមិនបានរៀនសូត្រពីទម្រង់នៃការដឹកនាំបាតកម្មនៅទីក្រុង Hong Kong នោះទេនេះជាការឆ្លើយតបនឹងសំណួររបស់ចៅក្រមក្នុងសវនាការជំនុំជម្រះសំណុំរឿងក្បត់ជាតិដែលបន្តនៅព្រឹកថ្ងៃប្រហោះវាជាសវនាការជុំទី4ហើយលើសំណុំរឿង6005តេតិនដំណើររឿងរួមគំនិតក្បត់ញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងញុះញង់កុំឲ្យយោធិនស្ដាប់បង្គាប់ដែលជាសំណុំរឿងចងភ្ជាប់គ្នានឹងផែនការវិលត្រឡប់មកប្រទេសវិញរបស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នៅចំពោះមុខក្រុមចៅក្រម3រូបលោកហ៊ីសុកជាអតីតមេដឹកនាំចលនាយុវជនរបស់គណៈបកជំទាស់នៅខេត្តព្រៃវែង
ត្រូវបានសួរក្នុងអំឡុងពេលនៃសកម្មភាពអំពីទូនាទីរបស់លោកក្នុងគណៈបកសង្គ្រោះជាតិតំណាក់តំណងរបស់លោកជាមួយថ្នាក់ដឹកនាំគណៈបកនេះនិងវត្តមានរបស់លោកនៅប្រទេសម៉ាឡេស៊ីទីដែលលោកថាបានចូលរួមសិក្ខាសាលាមួយកាលពីខែសីហាឆ្នាំ2019សិក្ខាសាលានោះផ្ដោតលើការបណ្ដុះបណ្ដាលនៃការនិយាយជាសាធារណៈនិងភាពជាអ្នកដឹកនាំរបស់យុវជនតំណាងអយ្យការលោកសេងហៀងបានតាំងសំណួរមួយចំនួនដោយភ្ជាប់នឹងព្រឹត្តិការណ៍បាតុកម្មជាហូហែនៅទីក្រុងហុងកុងនិងក្នុងប្រទេសជិតខាងកម្ពុជាគឺប្រទេសថៃនៅក្រោយពេលប្រធានក្រុមប្រឹក្សាជំនុំជម្រះលោករស់ពិសិដ្ឋបានយកចម្លើយពីលោកហ៊ីសុខជាដែលជាជនជាប់ចោទស្ថិតនៅក្រៅឃុំតាក់ទងនឹងប្រវត្តិការងារក្នុងគណៈបកនិងការចេញទៅក្រៅប្រទេសលោកសេងហៀងបានចោទសួរលោកហ៊ីសុខជាថាតើលោកបានជួបលោកសំស៊ីលោកស្រីមូសុភួរនិងលោកអេងឆៃអៀងដែលរីទេនៅប្រទេសម៉ាឡេស៊ីនិងមានបានដឹងថាបុគ្គល2នាក់ទៀតគឺលោកនៅវិចិត្រនិងកញ្ញានៃលក្ខបានទៅប្រទេសម៉ាឡេស៊ីដែរឬទេលោកសុខជាថាលោកឃើញកញ្ញានៃលក្ខនៅប្រទេសម៉ាឡេស៊ីប៉ុន្តែលោកមិនស្គាល់លោកនៅវិចិត្រទេលោកសុខជាប្រាប់ក្រុមប្រឹក្សាជំនុំជម្រះបន្ថែមថាលោកបានជួបថ្នាក់ដឹកនាំទាំង3របស់គណៈបច្ចិមទាស់នៅប្រទេសម៉ាឡេស៊ីក្នុងនាមជាសិក្ខាកាមម្នាក់ក្នុងចំណោមសិក្ខាកាមពី30ទៅ40នាក់លោកនិយាយថាខ្ញុំទៅជាសិក្ខាសាលាដោយសារពួកគាត់មានការងារនៅម៉ាឡេហើយដឹងថាកូនចៅនៅទីនោះពួកគាត់ក៏ចូលមកលេងលោកអាយកាសេងហៀងសួរបន្ថែមថាលោកមានបានជជែកអ្វីខ្លះជាមួយពួកគាត់លោកសុកជាឆ្លើយតបថាគាត់សួរសុកទុកនិងឲ្យក្រេបចំណេះទៅបម្រើប្រទេសអតីតប្រធានយុវជនគណៈបកសង្គ្រោះជាតិរូបនេះក៏ប្រាប់លោកអាយកាថាការជួបពិភាក្សានៅពេលនោះគឺមានរយៈពេលប្រមាណ30នាទីដោយបានដឹងអំពីជំនួបដែលមានរយៈពេលវែងយ៉ាងដូចនេះលោកសេងហៀងមិនបង្អង់យូរក៏ផ្ដើមយករឿងបាតុកម្មនៅទីក្រុងហុងកុងមកសួរលោកហ៊ីសុកជាដើម្បីបដូរយកចម្លើយលោកអាយកាតាំងសំណួរថាមានលើកឡើងបាតុកម្មនៅហុងកុងនិងប្រទេសថៃទេមាននិយាយទេលោកមានឃើញរូបភាពអីទេក្នុងស្លាយធម្មតាសិក្ខាសាលាមានការបញ្ចាំងស្លាយលោកសុកជាថាឃើញរូបភាពផ្ដោតលើលទ្ធិប្រជាធិបតេយ្យលោកអាយកាបន្ថែមសំណួរថាមានឃើញអ្នកឈរតវ៉ាពាក់អាវអីទេមានឃើញទង់ជាតិផ្កាអ៊ូគីដេទេលោកសុកជាថាអត់ដឹងលោកសេងហៀងបន្តថាមានដឹងរូបភាពនេះក្នុងប្រទេសណាទេលោកសុកជាប្រតិកម្មថាពិបាកឆ្លើយលោកអាយកាសួរទៀតថាលោកមានឃើញអាគារខ្ពស់ខ្ពស់ទេលោកសុកជានិយាយថាអត់ចាប់អារម្មណ៍ក្នុងបំណងចង់ដឹងបន្ថែមអំពីការធ្វើបាតុកម្មនៅក្រុងហុងកុងលោកសេងហៀងបន្តិចក្រោយមកក៏បានប្រាប់លោកហ៊ីសុខជាថាសិក្ខាសាលានេះផ្ដោតលើបាតុកម្មនៅទីក្រុងហុងកុងរបស់ប្រទេសចិនលោកជីកសួរលោកហ៊ីសុខជាបន្តថាគេមាននិយាយពីហុងកុងទេយុវជនជាជនជាប់ចោតឆ្លើយថាខ្ញុំអត់ដឹងដោយខ្ញុំបញ្ជាក់ព្រោះខ្ញុំអត់ចេះភាសាក្រៅពីចោតសួរអំពីការសិក្សាលើចលនាបាតុកម្មនៅទីក្រុងហុងកុងនោះលោកហ៊ីសុកជាត្រូវបានក្រុមប្រឹក្សាជំនុំជម្រះទាញឲ្យស្ថិតនៅចំណុចក្តៅពាក់ព័ន្ធនឹងការទទួលបញ្ជាពីថ្នាក់ដឹកនាំរបស់អតីតគណៈបក្សសង្គ្រោះជាតិឲ្យប្រតិបត្តិការផែនការគៀកគរពលរដ្ឋឲ្យមកទទួលលោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នៅប្រទេសកម្ពុជាលោកសំរងស៊ីត្រូវបានតុលាការចោទប្រកាន់ថាចេញសារអំពាវនាវឲ្យប្រជាពលរដ្ឋក្រោកឈរដើម្បីបះបោរផ្ដួលរំលំរដ្ឋាភិបាលនិងស្នើមិនឲ្យយោធាស្ដាប់បង្គាប់ហើយបែរកណ្ដុងមករដ្ឋាភិបាលវិញដើម្បីចូលចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាច្រើនដងលោកហ៊ីសុកជាដែលក្រោយមកសុំក្រុមប្រឹក្សាជំនុំជម្រះអង្គីដើម្បីឆ្លើយសំណួរព្រោះបញ្ហាជំងឺនោះបានប្រាប់ចៅក្រមជាច្រើនលើកច្រើនសារថាលោកមិនបានទទួលផែនការអ្វីពីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដើម្បីទទួលលោកសំរងស៊ីពេលស្នាក់នៅប្រទេសម៉ាឡេស៊ីរយៈពេល2ថ្ងៃក៏ប៉ុន្តែលោកប្រាប់ក្រុមប្រឹក្សាជំនុំជម្រះថាលោកមិនអាចទៅគៀកកម្លាំងពលរដ្ឋសកម្មជនឬយុវជនឲ្យមកចូលរួមទទួលលោកសំរងស៊ីបានទេដោយសារលោកគ្មានឥទ្ធិពលអីទៅគៀកកម្លាំងព្រោះលោកលែងមានទូនាទីនយោបាយណាមួយក្នុងគណៈបក្សដែលត្រូវបានរំលាយកាលពីឆ្នាំ2017លោកហ៊ីសុខជាក៏បាននិយាយច្បាស់ៗនៅមុខក្រុមប្រឹក្សាជំនុំជម្រះថាលោកមិនអាចអនុវត្តតាមនៅអ្វីដែលលោកសំរងស៊ីបានប្រកាសនោះទេព្រោះលោកយល់ថាជាទង្វើដែលមិនត្រឹមត្រូវនៅត្រង់ចំណុចនេះចៅក្រមនៃរូបទៀតគឺលោកអឹមបណ្ណាក់បានសួរបញ្ជាក់លោកហ៊ីសុខជាថាមុននឹងបងស្ដាប់ឮថាប្អូនអត់ធ្វើតាមគាត់ទេប្អូនមើលកន្លែងណាខ្លះថាមិនត្រឹមត្រូវមិនដើរតាមគាត់លោកហ៊ីសុខជាបានបកស្រាយថាខ្ញុំមានទស្សនៈតែមួយធ្វើនយោបាយឲ្យបានបោះឆ្នោតត្រឹមត្រូវបើធ្វើនយោបាយមានសង្គ្រាមខ្ញុំអត់ចូលរួមខ្ញុំតាំងចិត្តខ្លួនឯងធ្វើនយោបាយដើម្បីចូលរួមបោះឆ្នោត
អតីតប្រធានយុវជនគណៈបកសង្គ្រោះជាតិខេត្តព្រៃវែងរូបនេះបានបដិសេធនឹងផ្ដល់ចម្លើយជុំវិញសំណួររបស់ក្រុមប្រឹក្សាជំនុំជម្រះអំពីប្រភពនៃថវិកាដែលបានចំណាយលើការរៀបចំសិក្ខាសាលានៅប្រទេសម៉ាឡេស៊ីនិងនរណាជាអ្នកនៅពីក្រោយការចាត់ចែងសិក្ខាសាលាឬអ្នកទិញសម្បត្តិយន្តហោះធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីក្នុងសំណុំរឿងដែលភ្ជាប់ជាមួយផែនការមិត្តភូមិនិវត្តរបស់លោកសាមស៊ីចៅក្រមរមែងសួរនាំជនជាប់ចោតដែលមកបង្ហាញខ្លួនក្នុងក្រចកសេះអំពីទូនាទីនិងតំណែងតំណងរបស់ពួកគេជាមួយថ្នាក់ដឹកនាំគណៈបកប្រឆាំងសំខាន់សំខាន់ជាច្រើនអ្នករួមមានលោកស្រីមួសុខហួរនិងលោកអេងឆៃអៀងនិងមន្ត្រីជាន់ខ្ពស់របស់បកជំទាស់នេះមួយចំនួនទៀតរួមមានលោកអ៊ុំសំអានលោកហូវ៉ាន់និងលោកតុវ៉ាន់ច័ន្ទជាដើមជនជាប់ចោតត្រូវបានសួរបញ្ជាក់ថាពួកគេមានទូនាទីបែបណានិងតើមានទទួលបញ្ជាអ្វីខ្លះពីក្រុមថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់ទាំងនោះក្នុងការរៀបចំផែនការមិត្តភូមិនិវត្តរបស់លោកសំរងស៊ីលោកនៅវិចិត្រអតីតសមាជិកក្រុមប្រឹក្សាសង្កាត់បឹងសាឡាងខណ្ឌទួលគោកដែលជាជនជាប់ចោតស្ថិតនៅក្រៅឃុំដែរបានប្រកែកជាច្រើនដងថាលោកគ្មានបំណងទៅចូលរួមអនុវត្តផែនការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីនោះទេលោកប្រាប់តុលាការថាលោកសំរងស៊ីគឺជាបុគ្គលដែលរងការចោទប្រកាន់ពីតុលាការហើយថែមទាំងមានឯកការបង្កប់បញ្ចាប់ខ្លួនពីតុលាការទៀតដូច្នេះលោកមិនអាចធ្វើសកម្មភាពដែលប្រឆាំងនឹងច្បាប់បានទេក្រោយការសួរដេញដោលអស់រយៈពេលជាង2ម៉ោងនោះលោកចៅក្រមរស់ពិសិដ្ឋប្រធានក្រុមប្រឹក្សាជំនុំជម្រះបានប្រកាសលើកពេលបន្តសវនកម្មទៅថ្ងៃទី22ខែកុម្ភៈដោយសារវត្តមានជនជាប់ចោត2រូបគឺលោកជាជីវដែលជាអតីតប្រធានប្រតិបត្តិខេត្តបាត់ដំបងរបស់គណៈបក្សសង្គ្រោះជាតិនិងកញ្ញានៃលក្ខដែលក្រុមប្រឹក្សាជំនុំជម្រះសង្ស័យថាបានទៅចូលរួមសិក្ខាសាលានៅប្រទេសម៉ាឡេស៊ីជាមួយលោកហ៊ីសុកជាផងដែរនៅក្រៅតុលាការរាជធានីភ្នំពេញលោកហ៊ីសុកជាដែលបញ្ជាក់ក្រុមប្រឹក្សាជំនុំជម្រះថាលោកបានទៅប្រទេសម៉ាឡេស៊ីតាមរយៈអង្គការមួយដែលលោកមិនបញ្ចេញឈ្មោះនោះប្រាប់ក្រុមអសារព័ត៌មានថាការចង់ទទួលបានចំណេះដឹងថ្មីៗដើម្បីពង្រឹងសមត្ថភាពលោកក្នុងនាមជាយុវជនបានខ្លាចជាអង្គហេតុនៃការចោទប្រកាន់របស់តំណាងអាយិកាខ្ញុំយល់ថាគ្រាន់តែមានពេលខ្លះគ្រាន់តែគិតថាខ្លួនឯងគ្រាន់តែយើងជាយុវជនម្នាក់ដែលចង់រៀនចង់សូត្រចេះដឹងក៏ត្រូវបានរាជអាជ្ញាគាត់ចាត់ប្រកាន់ថាយើងនឹងមានរੂកំណត់ក្បត់ដែរលោកបន្ថែមថាសិក្ខាសាលានៅប្រទេសម៉ាឡេស៊ីមិនបានបង្រៀនលោកឲ្យធ្វើបាតកម្មនោះទេដូច្នេះលោកសង្ឃឹមថាតុលាការនឹងផ្ដល់យុត្តិធម៌ជូនរូបលោកដោយការទម្លាក់បទចោទប្រកាន់ក្នុងសវនកម្មពេញមួយព្រឹកខាងក្រមមេធាវីការពីក្តីជន់ចប់ចោតក៏បានតាំងសំណួរសួរដោះបន្ទុកកូនក្តីរបស់ពួកគេកូនក្តីដែលជាញឹកញាប់ត្រូវបានសួរដាក់បន្ទុកបន្ថែមពីក្រុមប្រឹក្សាជំនុំជម្រះនេះជាការកត់សម្គាល់របស់អ្នកការពីសិទ្ធិមនុស្សដែលឃ្លាំមើលសំណុំរឿងនេះលោកអំសំអាតនាយករងទទួលបន្ទុកឃ្លាំមើលនៃអង្គការការពីសិទ្ធិមនុស្សលីកាដូមានប្រសាសន៍ថាការសួរដេញដោលទាំងអំបាលម៉ានមិនទាន់អាចត្រូវបានសន្មត់យកមកធ្វើជាភស្តុតាងដើម្បីធ្វើការកាត់សេចក្តីនោះទេយើងឃើញថាមេធាវីជនដែលត្រូវចោតហ្នឹងក៏មានការដោះបន្ទុកច្រើនដែរអញ្ចឹងមែនឲ្យថាសកម្មភាពដែលពាក់ព័ន្ធដែលបង្ហាញមកហ្នឹងវាសិតតែពាក់ព័ន្ធជាមួយនឹងបាត់មើលតែត្រូវចាត់ប្រកាន់ទីអញ្ចឹងតើតើមានផុសតាងជាចង្វាក់គ្រប់គ្រាន់អានឹងបានអាចធ្វើការចាត់ប្រកាន់បានសកម្មការសំណុំរឿងក្បត់ជាតិខាងលើនេះពាក់ព័ន្ធនឹងមនុស្សជាង140នាក់ដែលជាមន្ត្រីសកម្មជននិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិប៉ុន្តែជនជាប់ចោតមួយចំនួនដែលជាថ្នាក់ដឹកនាំនិងមន្ត្រីកម្ពុជាកម្ពុជារបស់គណៈបកជំទាស់មិនស្ថិតនៅក្នុងប្រទេសនោះទេសំណុំរឿងនេះត្រូវក្រុមអ្នកសង្កេតការមើលឃើញថាជារឿងនយោបាយដែលការតទល់រោគយុតិធម៌ក្នុងតុលាការស្ថិតនៅជាក្តីមន្ទិលរាជការពីរាជធានីភ្នំពេញខ្ញុំផលរស្មី VOA លោកអ្នកកំពុងស្ដាប់ VOA សំឡេងសាររដ្ឋអាមេរិកខ្មែរ .voanews.com គោលនយោបាយចំពោះប្រទេសចិនរបស់រដ្ឋបាលសហរដ្ឋអាមេរិកថ្មីបានទទួលការស្វាគមន៍ពីសមាជិកនៃសម្ព័ន្ធភាពអន្តរសភាអំពីប្រទេសចិនដែលហៅកាត់ថា IPAC ដែលនិយាយថាសហគមន៍ប្រទេសកាន់លទ្ធិប្រជាធិបតេយ្យអាចបង្កើនអនុភាពសេដ្ឋកិច្ចនិងប្រឆាំងនឹងការសម្លុតដោយរដ្ឋាភិបាលក្រុងប៉េកាំងអ្នកស្រីណាតាលីលូនៃ VOA រាយការណ៍ពីរដ្ឋធានី Washington ហើយលោកឈឹមសុមេតជួនសេចក្តីប្រាយសម្រួលដូចតទៅនៅពេលលោកឈោឈ្មោះសម្រាប់តំណែងប្រធានាធិបតីលោក Joe Biden បានមានប្រសាសន៍ថានៅពេលណាលោកជាប់ឆ្នោតលោកនឹងចាត់វិធានការជាបន្ទាន់ដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យរបស់យើងផ្ទាល់និងសម្ព័ន្ធភាពឲ្យមានជាថ្មីវិញដោយមានរួមបញ្ចូលការរៀបចំសន្សិទ្ធិកម្ពុជាសកលដើម្បីលទ្ធិប្រជាធិបតេយ្យ Summit for Democracy
ក្នុងឆ្នាំទី1នៃការកាន់តំណែងរបស់លោកស្នើរបស់លោក Biden បានត្រូវស្វាគមន៍ដោយពួកប្រទេសសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកដែលអន្តរសាចង់ឲ្យមានក្រុមចម្រុះប្រជាធិបតេយ្យមួយខ្លាំងជាងមុននិងមានសារៈសំខាន់ជាងមុនលោក Erwin Cutler ជាអតីតរដ្ឋមន្ត្រីយុទ្ធសាស្ត្រនៃប្រទេសកាណាដាលោកបាននិយាយប្រាប់អ្នកចូលរួមក្នុងវេទិកាគោលនយោបាយមួយរៀបចំដោយអង្គការស្រាវជ្រាវកាណាដាមួយកាលពីខែមករាថាខ្ញុំយល់ថាសហគមន៍មួយនៃពួកប្រទេសប្រជាធិបតេយ្យនៅកម្រិតពហុភាគីអាចជាកត្តាគន្លឹះមួយដែលនាំឲ្យមានការផ្លាស់ប្ដូរជាអន្តរជាតិលោក Erwin Cutler ដែលធ្លាប់បានការពារក្តីឲ្យលោក Nelson Mandela លោក Nathan Sharansky និងលោក Liu Xiaobo ក្នុងឋានៈលោកជាមេធាវីល្បីឈ្មោះនោះពេលនេះបម្រើការជាសហប្រធាននៃគណៈប្រតិភូកាណាដាប្រចាំសម្ព័ន្ធភាពអន្តរសភាអំពីប្រទេសចិនហើយកាត់ថា IPAC ដែលជាវេទិកាពហុភាគីមួយត្រូវបង្កើតកាលពីឆ្នាំទៅមិញដោយពួកមេធាវីនៅទូទាំងពិភពលោកលោកបានផ្ដល់តម្លៃដល់ការបង្កើត IPAC ថាជាកត្តានាំឲ្យផ្លាស់ប្ដូរមួយក្នុងការពន្យឺតការជំរុញទៅមុខខាងសេដ្ឋកិច្ចនិងខាងការទូតរបស់រដ្ឋាភិបាលក្រុងប៉េកាំងនៅទូទាំងពិភពលោកក៏ប៉ុន្តែលោកបាននិយាយបន្ថែមថាអ្វីដែលសំខាន់ជាងនេះគឺសម្ព័ន្ធភាពអន្តររដ្ឋាភិបាលមួយដែលនឹងបង្កើនយ៉ាងខ្លាំងអនុភាពសេដ្ឋកិច្ចនៃសហគមន៍ពួកប្រទេសប្រជាធិបតេយ្យនិងប្រឆាំងនឹងការសម្លុតរបស់រដ្ឋាភិបាលក្រុងប៉េកាំងលោកខតរបានមានប្រសាសន៍ថាប្រទេសជាតិនីមួយៗដែលមានរួមបញ្ចូលទាំងប្រទេសកាណាដាផងដែរនឹងមានអារម្មណ៍ថាមានសន្តិសុខជាមុនដោយជាផ្នែកមួយនៃសេចក្តីផ្ដាំចាំបាច់នានានេះដែលអាចធ្វើបានរួមគ្នាដោយសហគមន៍នៃពួកប្រទេសជាតិប្រជាធិបតេយ្យលោក Steven Knopf ជាអ្នកតាក់តែងច្បាប់អង់គ្លេសម្នាក់ដែលបម្រើការជារដ្ឋមន្ត្រីសម្ងាត់របស់គណៈពលករ Labour Party ទទួលបន្ទុកកិច្ចការអាស៊ីនិងប៉ាស៊ីហ្វិកលោកបាននិយាយប្រាប់វេទិកាគោលនយោបាយចាត់ចែងដោយវិទ្យាស្ថាន McDonald Laurier ថាចក្រភពអង់គ្លេសត្រូវការការរៀបចំជាថ្មីយុទ្ធសាស្ត្ររបស់យើងចំពោះប្រទេសចិនលោក Steven Kinnock បាននិយាយថាការយល់ថាប្រទេសចិននឹងធ្វើតាមដោយយឺតយឺតនិងដោយប្រកបវិជ្ជាជាមួយប្រតិទាននិងបទបញ្ញត្តិនៃរចនាសម្ព័ន្ធអន្តរជាតិជាបរាជ័យមួយឧបសគ្គតកតនការរៀបឡើងរបស់ប្រទេសចិននៅក្រោមការគ្រប់គ្រងដោយមានដឹកនាំកុម្មុយនីសជាបញ្ហាចម្បងដែលសហគមន៍សកលកំពុងប្រឈមនៅពេលនេះសមាជិកសភាអង់គ្លេសរូបនេះចង្អុលបង្ហាញពីសម្ព័ន្ធភាពមួយដែលបានកើតមានក្នុងចក្រភពអង់គ្លេសរវាងគណៈបកពលកររបស់លោកនិងគណៈបកអភិរិយនិយមកាន់អំណាចដោយរួមគ្នាប្រឈមនឹងឧបសគ្គនេះលោក Kinnock បានមានប្រសាសន៍ប្រាប់ក្រុមអ្នកស្ដាប់លោកនិយាយថាបញ្ហាសិទ្ធិមនុស្សក្នុងប្រទេសចិននិងកន្លែងឯទៀតមិនមែនជាបញ្ហាអំពីនយោបាយខាងឆ្វេងឬអំពីនយោបាយខាងសន្តិតែជាបញ្ហាអំពីរឿងត្រូវឬខុសទៅអនាគតលោកស្នើឲ្យចក្រភពអង់គ្លេសអនុវត្តសសស្តំយុទ្ធសាស្ត្រ2លោក Kinnock បានថ្លែងថែមទៀតថាយើងត្រូវតែកាត់បន្ថយការពឹងពាក់របស់យើងលើខ្សែសង្វាក់ផ្គត់ផ្គង់របស់ប្រទេសចិនដែលមានន័យថាកសាងមូលដ្ឋានបច្ចេកវិទ្យារបស់យើងផ្ទាល់ធ្វើការជាមួយក្រុមប្រទេសប្រជាធិបតេយ្យដើម្បីធ្វើការនេះយើងក៏ត្រូវតែខ្លាយជាអ្នកធ្វើឲ្យមានសម្ព័ន្ធភាពជាជាងជាអ្នកបំបែកសម្ព័ន្ធភាពទោះណាជាលោកអ្នកមានមតិបែបណាអំពី Brexit ក៏ដោយលោក Reinhard Butikofer ជាអ្នកនយោបាយអាល្លឺម៉ង់ខាងគណៈបកបៃតងដែលបម្រើការជាប្រធានគណៈប្រតិភូសភាអឺរ៉ុបខាងទំនាក់ទំនងជាមួយសាធារណរដ្ឋប្រជាមានិតចិនលោកបរិញ្ញាការអំពីនាងរបស់លោក Biden ឲ្យមានសម្ព័ន្ធភាពមួយនៃពួកប្រទេសប្រជាធិបតេយ្យដើម្បីប្រឆាំងនឹងការរំលោភដល់ប្រទេសចិនលើរបៀបរៀបរយផ្អែកលើបញ្ញត្តិអន្តរជាតិថាជាសំណើដ៏មានប្រយោជន៍មួយហើយលោកសង្ឃឹមថាសេចក្តីស្នើនេះនឹងខ្លាចជាការពិតហួសពីគ្រាន់តែជាគំនិតបង្កើតអង្គការមួយលោក Reinhard Butikofer បាននិយាយនៅក្នុងសេចក្តីថ្លែងក្នុងសន្និសីទខែមករានោះថា
ខ្ញុំយល់ថាអ្វីដែលសំខាន់បំផុតនោះគឺប្រយោជន៍ជាក់ស្ដែងភ្លាមៗនៃការមានការគ្រប់គ្រងរវាងសមាជិកទៅវិញទៅមកលោកបានថែមថាក្រៅពីសន្សិទ្ធធំៗក្រៅពីចាត់ចែងឲ្យមានអង្គការថ្មីមួយប្រសិនបើលោកអ្នកគ្មានសមគ្គីភាពរវាងបណ្ដាប្រទេសប្រជាធិបតេយ្យទីនោះសម្ព័ន្ធភាពនេះមិនអាចមានបានទេលោកសៃ Kimberly Kitching ជាសមាជិកាព្រឹទ្ធសភាអូស្ត្រាលីដែលជាប្រធានគណៈកម្មាធិការខាងកិច្ចការបរទេសការពារប្រទេសនិងពាណិជ្ជកម្មនៃព្រឹទ្ធសភាអូស្ត្រាលីលោកសៃបាននិយាយប្រាប់ VOA ក្នុងសេចក្តីសម្ភាសន៍ជាលេខអក្សរមួយថាគំនិតលោក Biden ក្នុងការបើកប្រជុំសន្និសីទកំពូលមួយនៃពួកប្រទេសប្រជាធិបតេយ្យមានសារៈសំខាន់ហើយត្រូវពេលវេលាផងដែរលោកសៃ Kimberly Kitching បានសរសេរថានៅពេលយើងពិនិត្យមើលគន្លងដ៏យូរអង្វែងនៃប្រវត្តិសាស្ត្រលទ្ធិប្រជាធិបតេយ្យតាមពិតទៅជាការលើកឡើងមួយដែលមិនមែនកើតឡើងដោយឯកឯងហើយគេត្រូវការពៀវដោយស្វិតស្វាញនិងដោយប្រុងប្រយ័ត្នដោយសារសារៈសំខាន់នៃលទ្ធិប្រជាធិបតេយ្យនេះខ្ញុំសង្ឃឹមថាសន្និសីទកំពូលមួយបែបនេះនឹងមានធ្វើក្នុងអនាគតឆាប់ៗនេះលោកសេគិតឈីងបានព័ត៌មានតំបន់ Indo-Pacific ថាជាកន្លែងមួយដែលនៅចំកន្លែងគណៈបកកុម្មុយនីស្តចិនធ្វើការដោយភាពមុមុតមានន័យថាតំបន់នោះត្រូវតែដោះស្រាយបញ្ហាចិននេះក្នុងពេលបច្ចុប្បន្ននេះភ្លាមៗតែម្ដងលោកសេគិតឈីងបានមានប្រសាសន៍ថារដ្ឋបាលថ្មីរបស់លោកប្រធានាធិបតី Biden ផ្ដល់ឱកាសមួយដល់ប្រទេសអូស្ត្រាលីក្នុងការកសាងបន្ថែមលើសម្ព័ន្ធភាពរបស់យើងដែលត្រូវបានចងក្រងដោយសន្ធិសញ្ញាសន្តិសុខរវាងប្រទេសអូស្ត្រាលីប្រទេសនូវែលសេឡង់និងសហរដ្ឋអាមេរិកហៅកាត់ថា ANZUS តែត្រូវបានផ្សារភ្ជាប់ដោយគុណតម្លៃដូចគ្នានិងមិត្តភាពដោយលោកសីបាននិយាយយោងដល់ឯកសារយុទ្ធសាស្ត្រ Indo-Pacific របស់សហរដ្ឋអាមេរិកដែលត្រូវបញ្ចេញជាសាធារណៈកាលពីពេលថ្មីៗនេះថាជាការផ្ដល់ឱកាសមួយសម្រាប់ការបន្តយុទ្ធសាស្ត្រនេះតទៅទៀតលោកសេគិតឈីងក៏បម្រើការជាសហប្រធានអូស្ត្រាលីនៃសម្ព័ន្ធភាពអន្តរសភាអំពីប្រទេសចិនផងដែររដ្ឋបាលថ្មីដឹកនាំដោយគណៈបព្វជិតតៃបានចូលកាន់តំណែងនៅសេតវិមានកាលពីថ្ងៃទី20ខែមករាហើយក្រុមសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកអន្តេសាចង់យល់ជាងមុនអំពីការយល់ឃើញរបស់អ្នកវិភាគនិងអ្នកចាត់ចែងគោលនយោបាយរបស់គណៈបព្វជិតតៃអ្នកសេកាโรលីនបាតូលូមៀជាអនុប្រធាននៃគណៈកម្មការសេដ្ឋកិច្ចនិងសន្តិសុខសហរដ្ឋអាមេរិកចិននិងជាអតីតនាយកតការឡៃលោកសេណានស៊ីភីឡូស៊ីប្រធានសភាតំណាងរាស្ត្រអាមេរិកអ្នកស្រីប៉ូរណេខ្លួនអ្នកស្រីថាជាអ្នករិះគន់ស្មើគ្នាដល់រដ្ឋបាលរបស់គណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋអំពីភាពខ្សោយនិងបញ្ហានៅក្នុងគោលនយោបាយរបស់ពួកគេអំពីប្រទេសចិនអ្នកស្រីបាតូលឹមញូបានសរសើររដ្ឋបាលសហរដ្ឋអាមេរិកទើបចេញពីដំណែងអំពីរបៀបដោះស្រាយរបស់ខ្លួនចំពោះរដ្ឋាភិបាលក្រុងពេកាអ្នកស្រីកាโรលីនបាតូលឹមញូបាននិយាយថាសម្រាប់ជនទាំងឡាយដែលមិនដឹងខ្ញុំជាអ្នកគណៈបកប្រជាធិបតេយ្យខ្ញុំសរសើររដ្ឋបាលត្រាំអំពីរឿងមួយគឺការលាតត្រដាងអំពីកង្វល់កំពុងមាននៅក្នុងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនអ្នកស្រីបានព័ត៌មានសកម្មភាពខ្លះក្នុងបណ្ដាសកម្មភាពរបស់រដ្ឋបាលត្រាំថាមាននៅក្នុងគោលការណ៍ដែលផ្ដល់ផលប្រយោជន៍ឲ្យយើងនិងគាំទ្រដល់សេរីភាពជាមូលដ្ឋានក្នុងប្រទេសចិនដើម្បីឲ្យប្រកាសថាការលេចឡើងរបស់ប្រទេសចិនលើឆាកអន្តរជាតិមិនគ្រាន់តែលើកដំកើងអំណាចផ្ដាច់ការក្នុងពិភពលោកអ្នកសេខារលីនបាតូលឹមញូបានថ្លែងថាអ្នកសេសង្ឃឹមថារដ្ឋបាលលោក Biden និងទទួលយកនិងបន្តគោលនយោបាយខ្លះដែលរដ្ឋបាលត្រាំបានធ្វើដោយអ្នកសេបាននិយាយបន្ថែមថាខ្ញុំរំពឹងថាមានការកែសម្រួលខ្លះតាក់ទិននិងកលយុទ្ធប៉ុន្តែមិនមែនតាក់ទិននិងយុទ្ធសាស្ត្រទាំងស្រុងទេពីរដ្ឋធានី Washington ខ្ញុំឈឹមសុមេត VOA
អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកសឿនវឌ្ឍនានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកវឌ្ឍនាអរគុណអ្នកស្រីមូរីវ៉ាន់កាលពីថ្ងៃអង្គារម្សិលមិញអតីតក្រមមន្ត្រីទទួលខុសត្រូវផ្នែកសន្តិសុខនៅសេតៈសំទុននៅវិមានសភាបានផ្ដល់សក្ខីកម្មជាលើកដំបូងនៅក្នុងសភាចាប់តាំងពីព្រឹត្តិការណ៍វាយប្រហារលើវិមានសភាកាលពីថ្ងៃទី6ខែមករាមកពួកគេបានបញ្ជាក់ថាដោយសារតែភាពខ្វះចន្លោះផ្នែកស៊ើបការទើបបណ្ដាលឲ្យមានការបរាជ័យនៅក្នុងការទប់ស្កាត់នៅអ្វីដែលពួកគេហៅថាជាការបះបោរដែលបានគ្រោងទុកនិងសម្របសម្រួលជាមុនរបស់ក្រុមអ្នកគាំទ្រលោកអតីតប្រធានាធិបតី Donald Trump មន្ត្រីដែលបានផ្ដល់សក្ខីកម្មទាំងនោះមានអតីតប្រធានប៉ូលីសប្រចាំវិមានសភាលោក Stevenson អតីតប្រធានសន្តិសុខរដ្ឋសភាលោក Paul Ibring និងអតីតប្រធានសន្តិសុខព្រឹទ្ធសភាលោក Michael Stenger ពួកគេបានផ្ដល់សក្ខីកម្មនៅពីមុខគណៈកម្មាធិការសន្តិសុខមាតុភូមិនិងគណៈកម្មាធិការនីតិកម្មនិងរដ្ឋបាលនៃព្រឹទ្ធសភាសវនកម្មនេះគឺជាសវនកម្មដំបូងបំផុតក្នុងចំណោមសវនកម្មជាច្រើនទៀតដែលបានគ្រោងទុកតាក់ទងនឹងភាពបរាជ័យផ្នែកសន្តិសុខនិងផ្នែកស៊ើបការដែលបណ្ដាលឲ្យមានការវាយប្រហារនៅវិមានសភាកើតឡើងនៅសប្តាហ៍ក្រោយមន្ត្រីមកពីការិយាល័យសហព័ន្ធស៊ើបអង្កេត FBI ក្រសួងការពារជាតិនិងក្រសួងសន្តិសុខមាតុភូមិនឹងផ្ដល់សក្ខីកម្មអតីតមន្ត្រីសន្តិសុខទាំង3ដែលបានលាលែងពីតំណែងភ្លាមៗក្រោយហេតុការណ៍វាយប្រហារនៅវិមានសភានេះបានផ្ដល់សក្ខីកម្មថាទោះបីជាពួកគេបានត្រៀមរៀបចំទប់ទល់នឹងបាតុកម្មទ្រង់ទ្រាយធំនៅវិមានសភានឹងការដែលអាចនឹងនាំឲ្យមានអំពើហិង្សាក៏ដោយក៏ពួកគេមិនបានទទួលព័ត៌មានផ្នែកស៊ើបការណ៍ណាមួយដែលបង្ហាញថាក្រុមអ្នកគាំទ្រលោកត្រាំនិងប៉ុនប៉ងវាយសង្គ្រប់សម្រុកចូលវិមានសភានោះទេប្រទេសចិនបានបង្កើនខ្លាំងក្លានៃការកាត់ទោសលើជាតិសាសន៍ភៀតតិចកាន់សាសនាអ៊ីស្លាមនានានៅក្នុងតំបន់ស៊ីនជៀងតាមរយៈប្រព័ន្ធតុលាការផ្លូវការដោយការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេលវែងសម្រាប់បទចោទប្រកាន់គួរឲ្យសង្ស័យនានាដូចជារឿងឈ្លោះប្រកែកគ្នានិងការជូនកាដូឲ្យបងប្អូននៅក្រៅប្រទេសជាដើមនេះបើតាមការបញ្ជាក់របស់អង្គការសិទ្ធិមនុស្ស Human Rights Watch នៅថ្ងៃពុធនេះការផ្ដន់ទាទោសប្រមាថទាំងនេះគឺបន្ថែមលើការឃុំឃាំងជាតិសាសន៍អ៊ុយហ្គ័រនិងជាតិសាសន៍ភៀតតិចកាន់សាសនាអ៊ីស្លាមផ្សេងទៀតប្រមាណជា1លាននាក់នៅក្នុងជំរំអប់រំនយោបាយនៅក្នុងតំបន់ស៊ីនជៀងអង្គការ Human Rights Watch បានបញ្ជាក់ថាមនុស្សជាង 250,000 នាក់នៅតំបន់ស៊ីនជៀងត្រូវបានគេកាត់ទោសជាផ្លូវការនិងដាក់ពន្ធនាគារចាប់តាំងពីឆ្នាំ2016មកអ្នកស្រីម៉ាយ៉ាវ៉ាងអ្នកស្រាវជ្រាវរបស់អង្គការ Human Rights Watch បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាបើទោះបីជាមានការបន្លំផ្នែកផ្លូវច្បាប់ក៏ដោយក៏ភាគច្រើននៃអ្នកជាប់ពន្ធនាគារនៅតំបន់ស៊ីនជៀងគឺជាមនុស្សធម្មតាដែលត្រូវបានផ្ដន់ទាទោសដោយគ្រាន់តែពួកគេរស់នៅនិងអនុវត្តសាសនារបស់ពួកគេតែប៉ុណ្ណោះ